merke ich. Trong màu nà này ហើយឥឡូវយើងអ៊ីនត្រូម៉ាន់តិចជាមួយគ្នាប៉ុណ្ណឹងចោះហើយតបងសូមខ្ញុំបានជម្រាបសួរទៅដល់លោកគ្រូអ្នកគ្រូក៏ដូចជាបងប្អូនសិស្សានុសិស្សទាំងអស់ហើយនៅថ្ងៃនេះជួបខ្ញុំសារជាថ្មីម្ដងទៀតសម្រាប់ថ្នាក់ព្រះគម្ពីរនៅពេលរសៀលបាទហើយថ្ងៃនេះខ្ញុំបានមកខេត្តតាកែវតែម្ដងដោយសារព្រឹកមិញនេះជួបជាមួយនឹងលោកគ្រូអ្នកគ្រូបាទ ប៉ុន្តែឥឡូវនេះនឹងធ្វើការឡាយមួយដើម្បីទុកជាមេរៀនបាទសម្រាប់បងប្អូនសិស្សដែលអាចនឹងចូលមើលនៅពេលក្រោយហើយខ្ញុំមើលឃើញថាយើងមានស្គីតយូរៀងមានញឹកបន្តិចបាទសម្រាប់ម៉ោងរបស់យើងទៅលើមុខពជាផ្សេងៗដូច្នេះក្រោយពីឡាយចប់ប្រហែលជាអាចមានបងប្អូនដទៃទៀតអាចចូលមើលតាមក្រោយក៏បានដែរហើយព្រឹកមិញនេះខ្ញុំឡាយនៅភ្នំពេញបាទឡាយនៅភ្នំពេញ មានអ្នកចូលមើលឡើងមកខេជាងបាទឡើងមកពាន់អ្នកជាងឥឡូវនេះមានមួយអ្នកមើលដែរបាទឥឡូវមានមួយអ្នកមើលបាទមួយអ្នកហ្នឹងប្រហែលខ្ញុំផងយ៉ាងបាទចែកលេងទេអត់អីទេប្រហែលអ្នកមើលក៏បានដែរយើងអាចថតទៅជាវីដេអូទុកយ៉ាងទៅសម្រាប់បងប្អូនដែលគាត់នឹងចូលមើលនៅពេលក្រោយបាទ កុំឲ្យចំណាយពេលវេលាយូរខ្ញុំដកស្រង់ព្រះគម្ពីរមួយគឺនៅក្នុងយូហានជំពូក4បាទយូហានជំពូក4ខ្ញុំនឹងអានចាប់ពីខ១ទៅហើយជាសាច់រឿងមួយដែលនិយាយអំពីព្រះយេស៊ូវបានធ្វើដំណើរឆ្លងកាត់ភូមិមួយបាទហើយក៏ជួបនឹងស្ត្រីម្នាក់ដែលជាសះសាមារីបាទដែលនាងមកដងទឹកនៅពេលរសៀលបាទហើយសូមឲ្យខ្ញុំបាននិយាយបន្តិច យើងឃើញថាសាសសាមរីនិងសាសយូដានេះគឺអត់ត្រូវគ្នាទេបាទអត់ត្រូវគ្នាទេប៉ុន្តែព្រះយេស៊ូវមានន័យថាមិនបានវាងពីស្រុកនឹងទេគឺស្កាត់បាទចូលឈៀងចូលគេហៅថាស្រុកនឹងឬក៏ឆ្លងកាត់ស្រុកនឹងតែម្ដងដើម្បីអីគេដើម្បីជាការមួយឬក៏ពេលមួយឬក៏ផែនការរបស់ព្រះអង្គក្នុងការធ្វើអ្វីមួយបាទ
nơi bề đại phong riêng tới nó cứ bề rồi xiêu hào vậy bà hào riêng đằng ấy à sợi dây đo tay tiết nơi bề đại mà đong tắc nền đống sản phẩm tầm niêm tầm loa này chiết xa môi ní cứ kê đong nơi bề prắc bà cứ kê đong nơi bề prắc vận tải riêng khơi thác sợi dây mà này cứ mà đong nơi bề rồi xiêu chẳng phải chỉ quạt khâu kê chẳng mạnh vậy bà khi ông an chun sấn bà cứ nơi du hán chụp buồn bị khó mùi tới đối chân này cả bây giờ trong trịa bị bụ phá ra xí đại kê bàn lư này dạy thá trong bàn sắc hai cơ thơ bôn trọng mịch tất ỏi kê chỉ trả ơn lơ chiêng dù hàn tờ tiết bà tại mình mẹ bây giờ đại thơ bôn trọng mịch bà ơn trọng tê cứ chỉ bụ sắc trọng bình mình này thá bôn trọng mịch tất đại cả lãng tất ỏ nữ cứ mẹ ơn chỉ nạ trọng mịch ỏi tòa đấy bà, phần đại diện sao bà ông, phần đại miền này thàn nhẹ đại tự tu bồn cho một tất tam mà diện sao bà ông nó cứ miền chấm luôn tràn một tràn miền tên bà, nó không khó bấy nụ trung của riêng chánh pi sọc dụ đá, tập lập từ ai sọc cà lì lì bình bà miền này thà sọc dụ đá năng sọc cà lì lì cứ chở lo năng cứ miền sọc một tiết cái hai sọc samari bà hai đời xa tại nhà sọc dụ đá hai năng sọc cà lì lì này cứ ắt trâu khné cho mùi năng nhà sọc samari thế phía trán cứ kê thua đầm nào viếng bà kê thua đầm nào viếng sọc năng vận tải phà ông anh chẳng ai phà ông cứ riêng cắt tam sọc samari năng tại mà đòn bà tròn cái riêng ai mưa khơi thà việt chia bắt tay mùi vàng tuần li bầm phốt và xâm rập chân chiếc xàm rì đấy và tụ bây chìa mần mên chìa chiếc xa đây là cái hào thà trừ bàn chữ rực mên bọn tay phần ông nơi tầm miền bà tây xà lãnh xâm rập nẹ sọc xàm rì đấy và chân hơi xâm rập dù đà nơi trọng lý cứ khơi tham miền ca bạc cắn và miền ca bạc cắn chiếc xa nâng chiếc xa nhận từ bọn tay đòi xa chiếc xa tăng ốc cứ chìa câu nó bọc phần chân phần ông ở bàn bạc cắn này chân nơi không khó ខ 3 បានបញ្ជាក់ប្រាប់យើងថាត្រង់ក៏យាងចេញពីស្រុកយូដាត្រឡប់ទៅឯកាលីលេវិញហើយត្រង់ត្រូវតែយាងកាត់ស្រុកសាមារីដូច្នេះត្រង់យាងដល់ក្រុងមួយនៅក្នុងស្រុកសាមារីហៅថាស៊ូខាចិត្តដីដែលលោកយ៉ាកុបបានឲ្យដល់លោកយូសែបជាកូននៅទីនោះមានអណ្ដូងទឹកមួយដែលឈ្មោះថាអណ្ដូងយ៉ាកុបនេះឯងដូច្នេះត្រង់អស់កម្លាំងដល់យាងមក ក៏គង់នៅមាត់អណ្ដូងនោះពេលនោះប្រហែលជាថ្ងៃត្រង់ហើយបាទស្រាប់តែមានស្ត្រីសាសសាមារីម្នាក់មកដងទឹកហើយព្រះយេស៊ូវមានព្រះបន្ទូលទៅនាងថាសូមឲ្យខ្ញុំផឹកទឹកផងព្រោះពួកសិស្សទ្រង់បានទៅផ្សារអស់ដើម្បីនឹងរកទិញស្បៀងអាហារស្ត្រីសាសសាមារីនោះក៏ទូលថាលោកជាសាសយូដាមិនដេចឡើយក៏មកសុំទឹកខ្ញុំពិសារដែលខ្ញុំជាស្ត្រីសាសសាមារីដូច្នេះ នេះតបិតសាសយូដាមិនមែនប្រកបនឹងសាសសាមារីទេមានន័យថាសាសយូដានិងសាសសាមារីនឹងគឺអត្រូវគ្នាទេព្រះយេស៊ូវមានបន្ទូលឆ្លើយថាបើសិនជានាងបានស្គាល់អំណោយទាននៃព្រះនិងអ្នកដែលនិយាយនឹងនាងថាសូមឲ្យខ្ញុំផឹកផងនោះនាងនឹងបានសូមពីអ្នកនោះវិញរួចអ្នកនោះនឹងឲ្យទឹករស់ដល់នាងស្ត្រីនោះក៏ទូលត្រង់ថាលោកម្ចាស់លោកគ្មានអ្វីនឹងដងទេហើយអណ្ដូងក៏ជ្រៅផងដូច្នេះលោកបានទឹករស់នោះពីណាមកបាទ តើលោកធំជាងយ៉ាកុបជាអាយកោយើងខ្ញុំដែលឲ្យអណ្ដូងនេះមកយើងខ្ញុំហើយទាំងខ្លួនលោកជាកូនចៅនិងហ្វូងសត្វរបស់លោកក៏បានផឹកផងឬអីព្រះយេស៊ូវមានបន្ទូលឆ្លើយថាអស់អ្នកណាដែលផឹកទឹកនេះនឹងត្រូវស្រេកទៀតតែអ្នកណាដែលផឹកទឹកខ្ញុំឲ្យនោះនឹងមិនស្រេកទៀតឡើយទឹកដែលខ្ញុំឲ្យ នឹងត្រឡប់ជារុនទឹកនៅក្នុងអ្នកនោះហើយផុសឡើងទៅដល់បានជីវិតអស់កលជានិច្ចវិញស្ត្រីនោះក៏ទូលត្រង់ថាលោកម្ចាស់អើយសូមឲ្យទឹកនោះមកខ្ញុំផងដើម្បីកុំឲ្យខ្ញុំស្រេកឬមកដងនៅទីនេះទៀតព្រះយេស៊ូវមានព្រះបន្ទូលថាចូលទៅហៅប្តីនាងមកឯណេះស្ត្រីនោះទូលឆ្លើយថាខ្ញុំគ្មានប្តីទេរួចព្រះយេស៊ូវមានព្រះបន្ទូលថាដែលនាងថាគ្មានប្តីនោះត្រូវហើយត្បិតនាងបានមានប្តីប្រាំមកហើយឯអ្នកដែលនៅជាមួយនាងសព្វថ្
ឯពួកអាយកោយើងខ្ញុំបានថ្វាយបង្គំនៅលើព្រំនេះតែពួកលោកថាក្រុងយេរូសាឡិមជាកន្លែងដែលត្រូវថ្វាយបង្គំវិញព្រះយេស៊ូវមានព្រះបន្ទូលថានាងស្រីអើយចូលជឿខ្ញុំថានឹងមានពេលវេលាមកដែលអ្នករាល់គ្នានឹងមិនថ្វាយបង្គំព្រះបវរដានៅលើភ្នំនេះឬនៅក្រុងយេរូសាឡិមទៀតទេអ្នករាល់គ្នាមិនដឹងថាខ្លួនថ្វាយបង្គំអ្វីទេឯយើងវិញយើងស្គាល់ព្រះដែលយើងថ្វាយបង្គំត្បិតសេចក្តីសង្គ្រោះកើតមកពីសាសយូដាតែនឹងមានពេលវេលាមកក៏នៅឥឡូវនេះហើយនោះពួកអ្នកដែលថ្វាយបង្គំដោយសេចក្តីត្រង់ពិតត្រង់គេនឹងថ្វាយបង្គំព្រះបិតាដោយវិញ្ញាណនិងសេចក្តីពិតពីព្រោះព្រះបិតាទ្រង់រកពួកអ្នកយ៉ាងនោះឲ្យថ្វាយបង្គំទ្រង់ឯព្រះទ្រង់ជាវិញ្ញាណហើយអ្នកណាដែលថ្វាយបង្គំទ្រង់នោះត្រូវតែថ្វាយបង្គំដោយវិញ្ញាណនិងសេចក្តីពិតដែរស្ត្រីនោះទូលទ្រង់ថាខ្ញុំដឹងហើយថាព្រះមេស៊ីដែលហៅថាព្រះគ្រីស្ទទ្រង់នឹងយាងមកកាលណាមកហើយនោះទ្រង់នឹងប្រាប់ឲ្យយើងខ្ញុំដឹងគ្រប់ទាំងអស់ព្រះយេស៊ូវមានព្រះបន្ទូលទៅនាងថានោះគឺខ្ញុំនេះហើយដែលនិយាយនឹងនាងខណៈនោះពួកសិស្សទ្រង់មកដល់ក៏នឹកផ្លែកពីទ្រង់មានព្រះបន្ទូលនឹងស្ត្រីនោះប៉ុន្តែគ្មានអ្នកណាទូលសួរថាទ្រង់សួររកអ្វីឬថាទ្រង់មានព្រះបន្ទូលនឹងស្ត្រីនោះធ្វើអីនោះទេឯស្ត្រីនោះនាងទុកក្អមចោលក៏ចូលទៅក្នុងក្រុងដំណាលប្រាប់គេថាចូលមកមើលមានមនុស្សម្នាក់ដែលប្រាប់ខ្ញុំពីគ្រប់ទាំងអំពើទាំងអស់ដែលខ្ញុំបានប្រព្រឹត្តតើអ្នកនោះមិនមែនជាព្រះគ្រីស្ទទេឬអីគេក៏ចេញពីក្រុងទៅឯទ្រង់បាទខ្ញុំបើចប់តាមខ30បាទអឺត្រង់នេះដូចអង្កត់នេះមើលបាទដូចអត់សូវមានបលឺចុចលឺនឹងតិចមើលមានបលឺបាទអត់អីទៅអង្កត់អញ្ចឹងបងតាបាទអឺនៅក្នុងសាច់រឿងនេះយើងឃើញថាស្ត្រីនេះបើយើងមើលទៅនាងគឺជាស្ត្រីម្នាក់បើយើងនិយាយអស់ទៅគឺថាស្ត្រីដែលគាត់មានប្រវត្តិគ្រួសារមានប្រវត្តិតំណាក់តំណងនៃគ្រួសាររបស់គាត់ហ្នឹងគឺមិនល្អទេបាទដោយសារគាត់មានប្តីច្រើនអីចឹងណាបាទអញ្ចឹងហើយបើនិយាយពីដំណើរជីវិតហាក់ដូចជាមានភាពមួយដែលមិនល្អប្រសើរតទៅសោះបាទប៉ុន្តែយើងមើលត្រង់នេះសួរថាព្រះអង្គប្រកាន់នឹងស្ត្រីនឹងទេបាទព្រះអង្គអត់ប្រកាន់នឹងស្ត្រីនឹងទេព្រះអង្គបានមកជួបស្ត្រីនឹងចំណាយពេលជជែកបាទពីប្រគុណរបស់ព្រះអំពីផែនការរបស់ព្រះដែលមានសម្រាប់មនុស្សគ្រប់គ្នាបាទបើមនុស្សជាទូទៅឃើញថាស្ត្រីដែលមានគេហៅថាអិរិយាបថឬក៏ប្រវត្តិដែលមិនល្អបែបនេះគឺឃើញគេតែងតែផាត់ចោលឬក៏ធីបចោលអញ្ចឹងបាទត្រង់នេះហើយដែលស្ត្រីនេះមកដងទឹកនៅពេលថ្ងៃនៅពេលថ្ងៃត្រង់បាទពីព្រោះធម្មតាស្ត្រីជាទូទៅគេដងទឹកមកនៅពេលព្រឹកនៅក្នុងភូមិមួយអញ្ចឹងគេនឹងក្តៀតក្អមទៅរៀងខ្លួនហើយទាំងវងអញ្ចឹងទៅគឺទៅដងទឹកនៅពេលព្រឹកប៉ុន្តែស្ត្រីនេះដោយសារគាត់មិនអាចនៅក្នុងចំណោមស្ត្រីដែលធំត្រូវដល់តែទៀតដែលគេចាត់ទុកថាជាស្ត្រីមួយដែលធំត្រូវហ្នឹងបាទក៏មិនអាចចូលរួមជាមួយគេបានប្រហែលជាវប្បធម៌ប្រពៃណីគេមិនឲ្យចូលរួមជាមួយក៏អាចថាបានឬក៏វាជាការរអ៊ីសខ្លួនគាត់ផ្ទាល់ក៏អាចថាបានដោយសារតែជីវប្រវត្តិរបស់គាត់មិនល្អនោះទេបាទប៉ុន្តែយើងឃើញថាព្រះអង្គទ្រង់អាចជ្រាបពីដំណើរមួយនេះក៏ទៅអង្គុយនៅម្ដងហ្នឹងហាក់ដូចជាទៅអង្គុយចាំនាងហ្នឹងតែម្ដងបាទត្រង់នេះយើងអាចរៀនបានថាកន្លែងណាក៏ដោយបាទមិនថាព្រះវិហារមិនថាសាលារៀនមិនថាផ្ទះរបស់យើងមិនថាម្ដងទឹកគឺយើងអាចជួបព្រះអង្គបានគ្រប់ពេលបាទបើយើងនិយាយអំពីព្រះវិញ្ញាណរបស់ព្រះមានន័យថាគង់គ្រប់ទីកន្លែងអញ្ចឹងហើយកំឡុងពេលនេះឧទាហរណ៍ខ្ញុំកំពុងឡាយនេះខ្ញុំអង្គុយនិយាយនៅសាលាក៏ដោយហើយប្រសិនបើបងប្អូនដែលជាសិស្សានុសិស្សនៅឯផ្ទះនៅកន្លែងទីវាលនៅកន្លែងធ្វើការនៅផ្សារនៅកន្លែងណាក៏ដោយក៏យើងអាចរៀនជាមួយគ្នាបានដែរបាទវាដូចនឹងប្រវត្តិមានរបស់ព្រះដែលគង់នៅគ្រប់ទីកន្លែងអញ្ចឹងហើយគឺពេលណាក៏ដោយឲ្យតែយើងគេហៅថាចង់ជួបព្រះអង្គ
បាទគឺយើងអាចជួបព្រះអង្គបានគ្រប់ពេលទាំងអស់ពីព្រោះព្រះអង្គជាវិញ្ញាណបាទព្រះអង្គជាវិញ្ញាណអញ្ចឹងហើយមិនមែនតើតែយើងចូលវិហារទៅយើងអាចអធិដ្ឋានទៅកាន់ព្រះអង្គជួបព្រះអង្គបានទេអូខេគឺយើងអាចជួបព្រះអង្គគ្រប់ទីកន្លែងបានអញ្ចឹងយើងឃើញថាស្ត្រីនេះបានទៅជួបព្រះអង្គនៅឯអណ្ដូងទឹកអញ្ចឹងព្រះអង្គបានសន្ទនាជាមួយស្ត្រីនេះស្ត្រីនេះខ្ញុំបើមើលទៅប្រវត្តិរបស់គេបើយើងមើលទៅឃើញថាប្រជាគាត់មិនត្រូវបានចុះចំណោមជាមួយនឹងស្ត្រីដទៃទៀតនៅក្នុងភូមិទេបាទប៉ុន្តែទោះបីជាប្រវត្តិគាត់បែបណាក៏ដោយសួរថាព្រះអង្គរើសអើងគាត់ដូចស្ត្រីដទៃទៀតទេអត់ទេបាទព្រះអង្គរើសអើងគាត់ដូចអ្នកភូមិដទៃទៀតទេអត់ទេអញ្ចឹងព្រះអង្គគឺបានចំណាយពេលសន្ទនាជាមួយស្ត្រីនេះហើយបានជជែកអំពីក្តីស្រឡាញ់របស់ព្រះជជែកអំពីជីវិតអស់កលជានិច្ចប្រភពទឹកមួយដែលអាចផ្ដល់នៅអីគេជីវិតអស់កលជានិច្ចសម្រាប់នាងបានអញ្ចឹងហើយផែនការឬក៏ការសង្គ្រោះរបស់ព្រះគឺមានសម្រាប់មនុស្សទាំងអស់មិនថាជីវប្រវត្តិមិនថាដើមកំណើតមិនថាការឆ្លងកាត់ការប្រព្រឹត្តអតីតកាលរបស់គាត់យ៉ាងណាយ៉ាងណីទេគឺថាព្រះសព្ផតីក្នុងការសន្ទនាជាមួយអ្នកហើយនឹងផ្ដល់ឱកាសសម្រាប់អ្នកក្នុងការចូលមកឯព្រះអង្គដូចជាស្ត្រីនេះអញ្ចឹងបាទអញ្ចឹងឃើញថាស្ត្រីនេះគឺជាស្ត្រីម្នាក់ដែលមានគេហៅថារអៀសខ្លួនដោយសារបទកម្ពីបានចែងប្រាប់ថានាងមានប្តី5មែនអោះបាទមានប្តី5មែនអោះអញ្ចឹងហើយគឺប្រវត្តិបើយើងនិយាយមើលទៅឃើញថាមិនល្អទេប៉ុន្តែព្រះអង្គពេញចិត្តព្រះអង្គសព្ផាតីក្នុងការចំណាយពេលជជែកជាមួយស្ត្រីម្នាក់នេះបាទក្រោយមកព្រះអង្គបានបង្ហាញស្ត្រីម្នាក់នេះដើម្បីឲ្យស្គាល់ព្រះដ៏ពិតបាទថាគឺជាណានាបាទគឺជាណានាហើយក្រោយមកព្រះអង្គបានមានបន្ទូលថានៅក្នុងខ21ព្រះយេស៊ូវមានព្រះបន្ទូលថានោះគឺខ្ញុំនេះហើយដែលនិយាយនឹងនាងពីព្រោះនាងនឹងបានសួរថាតើលោកគឺជាណានាបាទដែលអាចនិយាយអំពីហេតុការណ៍ផ្សេងផ្សេងនៃជីវិតរបស់ខ្ញុំបានបាទហេតុអីបានលោកដឹងរឿងរ៉ាវខ្ញុំច្បាស់ម៉េះបាទតើលោកគឺជាហោរាណាមួយមែនទេបាទប៉ុន្តែស្ត្រីនោះបានដឹងថាអ្នកដែលអាចប្រាប់ពីរឿងអាថ៌កំបាំងទាំងអស់នេះបានមានតែព្រះមេស៊ីដែលហៅថាជាព្រះគ្រីស្ទទេបាទពេលណាទ្រង់យាងមកនោះទ្រង់នឹងប្រាប់យើងអំពីគ្រប់ការទាំងអស់ហើយខ21ព្រះអង្គថាខ្ញុំនឹងហើយគឺជាព្រះគ្រីស្ទនោះដែលបានយាងមកសម្រាប់អ្នករាល់គ្នាបាទយើងឃើញថាខ28បាទខ88ឯស្ត្រីនោះនាងទុកក្អមចោលហើយក៏ចូលទៅក្នុងក្រុងដំណាលប្រាប់គេថាចូលមកមើលមានមនុស្សម្នាក់បានប្រាប់ខ្ញុំពីគ្រប់ទាំងអំពើទាំងអស់ដែលខ្ញុំបានប្រព្រឹត្តតើអ្នកនោះមិនមែនជាព្រះគ្រីស្ទទេឬអីបាទអញ្ចឹងយើងឃើញថាគំរូមួយឬក៏យើងឲ្យឈ្មោះថាដំណឹងល្អមួយដែលកើតចេញតាមរយៈស្ត្រីម្នាក់នេះបាទវាមិនគួរឲ្យជឿបាទស្ត្រីមួយដែលឆ្លងកាត់នៅប្រវត្តិដ៏ជូចត់ប្រវត្តិដែលមានគេហៅថាមិនល្អប៉ុន្តែបែរទៅជាទទួលបាននៅគេហៅថាប្រគុណរបស់ព្រះព្រះសព្ផតីនឹងគាត់ចំណាយពេលនិយាយជាមួយគាត់ហើយមិនបង្អង់យូរទេស្ត្រីហ្នឹងគឺជាគេហៅថាបើយើងនិយាយឥឡូវដូចជាបេសកជនអញ្ចឹងបាទអ្នកផ្សាយដំណឹងល្អម្នាក់អញ្ចឹងក្រោយពីគាត់បានលឺពីព្រះអង្គភ្លាមហើយគាត់បានទុកក្អមចោលបាត់កម្ពីបាននិយាយថានាងបានទុកក្អមចោលហើយក៏រត់ចូលទៅក្នុងក្រុងរត់ទៅធ្វើអីប្រាប់ប្រកបប្រកាសប្រាប់គេថានេះមើលមនុស្សម្នាក់នេះមើលបរិសុទ្ធម្នាក់នេះតើគាត់មិនមែនជាព្រះគ្រីស្ទទេឬអីបាទអញ្ចឹងស្ត្រីនេះគឺបានអីគេផ្សាយដំណឹងល្អទៅអ្នកក្រុងប្រកបប្រកាសដល់អ្នកក្រុងទាំងមូលដើម្បីឲ្យមកច្បាស់ហើយអូខេស្ត្រីម្នាក់នេះគឺបានប្រកោកប្រកាសទៅដល់អ្នកក្រុងទាំងមូលឲ្យមកជួបព្រះអង្គឲ្យមកឃើញព្រះអង្គឲ្យមកស្គាល់ព្រះអង្គឲ្យមកលឺពីព្រះបន្ទូលរបស់ព្រះអង្គដែរវ៉ាវអញ្ចឹងយើងឃើញថាកិច្ចការមួយដែលបើយើងមើលអំពីជីវប្រវត្តិរបស់គាត់ហាក់បីដូចជាប្រវត្តិមួយដែលជូចត់ណាស់បាទដែលមិនល្អតរសោះបាទប៉ុន្តែយើងឃើញថាស្ត្រីម្នាក់នេះបាទខ្ញុំសូមមើលបន្តិចមិនដឹងថាវានៅដើរឬមួយយ៉ាងណាបាទ
ស្ត្រីម្នាក់នេះគឺជាស្ត្រីគំរូមួយបាទគាត់មិនគិតថានឹងមានរឿងអ្វីកើតឡើងទេប៉ុន្តែកិច្ចការដែលគាត់បានធ្វើគឺគាត់រត់ចូលទៅក្នុងក្រុងហើយប្រកបប្រកាសក្នុងការផ្សាយដំណឹងល្អដល់អ្នកដទៃបតីទៀតដើម្បីឲ្យគេបានឃើញព្រះយេស៊ូវដូចជាគាត់ដែរឲ្យគេបានឮអំពីព្រះបន្ទូលរបស់ព្រះយេស៊ូវដូចជាគាត់ដែរអញ្ចឹងត្រង់នេះខ្ញុំគិតថាព្រះអង្គអាចប្រើបាទបាទស្ត្រីម្នាក់នេះបានខ្ញុំជឿថាព្រះអង្គក៏អាចប្រើបងប្អូនទាំងអស់គ្នាបានដែរប្រើបងប្អូនដែលជាសិស្សានុសិស្សបានដែរបាទមិនថាកម្រិតនៃការយល់ដឹងយើងកម្រិតណាប្រវត្តិយើងប៉ុណ្ណា background របស់យើងយ៉ាងម៉េចបាទគឺនៅពេលដែលយើងទទួលបាននៅសេចក្តីពិតលឺអំពីព្រះបន្ទូលរបស់ព្រះអង្គហើយកិច្ចការដែលគ្រប់គ្នាគួរធ្វើគឺដូចជាស្ត្រីម្នាក់នេះដែរបាទគឺប្រកាសប្រាប់គេឲ្យស្គាល់ព្រះអង្គដូចជាយើងបាទក្រោយពីយើងបានលឺអំពីព្រះអង្គហើយមិនទុកសម្រាប់តែខ្លួនឯងទេណាគឺអាចប្រកាសឬក៏ផ្សាយដំណឹងល្អនេះទៅកាន់គេដទៃទៀតយើងឃើញថានៅក្នុងខ30គេក៏ចេញពីទីក្រុងទៅឯត្រង់បាទឃើញទេត្រង់នេះជាលទ្ធផលចុះបើស្ត្រីម្នាក់នេះមិនទៅប្រកាសបាទសួរថាអ្នកដតីទៀតគេអាចដឹងអំពីព្រះអង្គទេបាទគេអាចរត់មករកឯព្រះអង្គដែរទេបាទត្រង់នឹងហើយដែលយើងទាំងអស់គ្នាគួរយកគំរូតាមស្ត្រីម្នាក់នេះទោះប្រវត្តិរបស់គាត់ឆ្លងកាត់ជូចត់អញ្ញែអញ្ញៃយ៉ាងម៉េចក៏ដោយនៃជីវិតរបស់គាត់បាទប៉ុន្តែលក្ខណៈដែលព្រះអង្គយាងមកនេះគឺមានផែនការព្រះអង្គយាងមកដើម្បីរៀបនៅឯគេខ្សែជីវិតមួយឲ្យល្អប្រសើរឡើងវិញបាទឲ្យដឹងអំពីសេចក្តីពិតនៃការដែលទទួលការដែលធ្វើតាមការដែលស្ដាប់បង្គាប់នៅព្រះបន្ទូលរបស់ព្រះអង្គអញ្ចឹងហើយរឿងនេះខ្លីប៉ុន្តែវាខ្លឹមយើងអាចរៀនបានច្រើនពីសាច់រឿងមួយនេះក៏ប៉ុន្តែបើខ្ញុំគេហៅថាបំបែកទៅគឺអាចបានច្រើនប៉ុន្តែខ្លឹមសារខ្លីៗដែលខ្ញុំចង់ជជែកនោះសរុបឡើងវិញបាទសរុបឡើងវិញទោះបីជាយើងឆ្លងកាត់នៅជីវិតដែលពិបាកដែលជូរចត់ដែលគ្រោតគ្រៀតដែលត្រូវបានគេមើងងាយត្រូវបានគេរើសអើងត្រូវបានគេធីបចោលបាទយ៉ាងម៉េចទៀតឆ្លងកាត់រឿងរ៉ាវច្រើនណាស់បាទជូរចត់គ្រប់បែបយ៉ាងទាំងអស់បាទប៉ុន្តែគំនិតថាពេលណាក៏ដោយដែលអ្នកចង់មកឯព្រះអង្គព្រះអង្គនៅរងចាំអ្នកជានិច្ចដូចជាព្រះអង្គរងចាំស្ត្រីម្នាក់បាទនៅឯអណ្ដូងទឹកអញ្ចឹងបាទដូចគ្នាដែរបាទដូចគ្នាដែរអញ្ចឹងហើយជាការលើកទឹកចិត្តរបស់ខ្ញុំទៅកាន់បងប្អូនសិស្សានុសិស្សបាទទិសដៅរបស់យើងយ៉ាងណាក៏ដោយក្រៅពីការសិក្សាបាទយើងខិតខំប្រឹងប្រែងរៀនជាគេហៅថាចំណេះចំណាញរបស់យើងវាជារឿងមួយដែលត្រឹមត្រូវប៉ុន្តែនៅជំនឿមួយទៀតយើងមានចំណេះយើងមានជំនាញប៉ុន្តែយើងក៏ត្រូវមានជំនឿដែរបាទយើងក៏ត្រូវមានជំនឿដែរដូច្នេះហើយខ្ញុំជឿថាសូមឲ្យកិច្ចការទាំងអស់ដែលយើងបានធ្វើទាំងការរៀនសូត្ររបស់យើងខំប្រឹងទៅបាទដាក់គោលដៅទៅបាទប៉ុន្តែយើងក៏មិនភ្លេចអំពីអីគេជំនឿរបស់យើងដែរយើងក៏មិនភ្លេចអំពីព្រះបន្ទូលរបស់ព្រះអង្គដែរយើងក៏មិនភ្លេចអំពីកិច្ចការដែលព្រះអង្គចង់ឲ្យយើងធ្វើសម្រាប់ជីវិតរបស់យើងដែរបាទក្រៅពីការសិក្សារបស់យើងយើងអាចមានពេលទំនេរក៏ជាពេលមួយដែលយើងអាចចែករំលែកព្រះបន្ទូលរបស់ព្រះអង្គទៅកាន់អ្នកដទៃទៀតជជែកអំពីក្តីស្រឡាញ់របស់ព្រះអង្គទៅកាន់គ្រួសារទៅកាន់បងប្អូនបាទយើងអាចអធិដ្ឋានយើងអាចនាំគេឲ្យស្គាល់ព្រះអង្គកន្លែងណាដែលមានវិហារដែលយើងធ្លាប់ចូលថ្វាយបង្គំឯហ្នឹងបាទអាចនាំបានយើងប្រកបប្រកាសប្រាប់គ្នាដូចជាស្ត្រីម្នាក់នេះនាំអ្នកដទៃទៀតឲ្យបានឃើញព្រះអង្គឲ្យបានស្គាល់ព្រះអង្គពីព្រោះមានតែការដែលស្គាល់ព្រះអង្គទេទើបអាចទទួលទឹករស់បានទឹករស់ស្មើនឹងគេហៅថាព្រះបន្ទូលដែលអាចផ្ដល់នៅជីវិតអស់កលជានិច្ចសម្រាប់គ្រប់គ្នាបានបាទអញ្ចឹងបើមិនមករកព្រះអង្គទេនឹងគ្មានឱកាសនោះឡើយដូច្នេះខ្ញុំសូមសង្ខេបហើយនឹងបញ្ចប់ការចែកចាយខ្លីប៉ុណ្្នឹងចោះដោយសារតែបើជជែកច្រើនពេកទៅក៏បងប្អូនខ្លះក៏គ្មានពេលមើលច្រើនបាទអញ្ចឹងខ្ញុំគិតថាកន្លះម៉ោងគឺអាចគ្រប់គ្រាន់បាទក្នុងការដែលបងប្អូនអាចចំណាយពេលក្នុងការមើលបាទ
lang vinh chẳng tới bà vì phụ ấy minh nhẹ đầy cầm bông mơ nó cứ tích sầm bám nà bà tích sầm bám nà chẳng hơi đời xa tại màu này ca xài nế cứ ai chọn khía cho mùi năng lực cừu đợt tây tiết chẳng hãy thua ai màu nế cứ mình ai bình linh ban sầm rạp ca chẳng này bê mơ rồi bỏ hà bông bông đại chế sắc rồi bỏ dương dàng nà mánh khiêm kết tha rồi vì ca lai chóp cứ bông bông ai mơ lang vinh bà ai mơ lang vinh máu hơi ai an bê bàn tù đại khiêm ban chạy bốn ní và mơ cho mưa lang bị đòn tới dương ạch miền tây rướng dương ạch đăng khlâm xa xâm khăn xâm khăn được không nâng hai kroi bì ca và dô lô bọc nhóm khá tớ cứ dương ạch chạy chạm bà này bà ốc quân năng chân khiêm bà chọc ca lai bà này cho bà hai sẽ khâm tha nâng miền ca chạy rầm lệch bà to tiết xâm rạp bà ôn sạc xa nô sạc rồi bà dương bà xông ốc quân hai xông bà ông bàn bà tiên bà tăng ốc này.